video មួយនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីភាពខុសគ្នារវាងតួអង្គកូនអ៊ីនៅក្នុងរឿងសាមកុកចាស់និងរឿងសាមកុកថ្មីកូនអ៊ីគឺជាតួអង្គដែលមានភាពស្មោះត្រង់មានភាពស្មោះសរជាពិសេសគឺមានគុណធម៌បំផុតដូច្នេះដើម្បីដឹងថាតួអង្គកូនអ៊ីមានភាពខុសគ្នាយ៉ាងដូចម្តេចនោះសូមបងប្អូនធ្វើការតាមដាននៅឈុតឆាកខ្លីៗដូចតទៅបាទអរគុណហើយសូមជ័យលោកតាជ័យលោកមេតបជ័យអរគុណអរគុណអរគុណណែខ្ញុំរបស់តិចទួតតែប៉ុណ្ណោះទេលោកគ្រូប៉ែតនៅកាំងតាំងឯនោះមិនក៏លើដំណឹងនេះដែរអញ្ចឹងស្អាតតែរបស់នៅខាងដៃស្ដាំមែនទេអឺលោកប៉ិនមែនហើយអញ្ចឹងសូមដោះអើខ្ញុំមើលតិចមើលអាយលោកគ្រូប៉ែតធ្វើដំណើរមកពីឆ្ងាយណាស់គួរតែសម្រាកសិនទៅលោកគ្រូចាំស្អែកចាំពិនិត្យមើលក៏បានដែរអេមុខរបស់លោកសំខាន់ជាងមិនគួរពន្យាពេលតទៅទៀតទេសូមលោកដោះអើចេញសិនមកណែអឺនេះអូនេះលោកអីអូតែមើលទៅហាផ្លែព្រួយតាមពឹកអឺជាតិពឹកនឹងជ្រាបចូលដល់ឆ្អឹងតែក៏ជាសំណាងដែរបើយើងទៅពី3ថ្ងៃទៀតដៃនេះច្បាស់ជាត្រូវកាត់ចោលជាមិនខានទេអោះនេះបើតាមក្បួនណាអញ្ចឹងបានន័យថាលោកគ្រូប៉ែនអាចព្យាបាលបានមែនលោកគ្រូព្យាបាលឲ្យខ្ញុំត្រូវតែប្រើកំបិតឲ្យមែនទេបាទគឺត្រូវតែប្រើកំបិតមុតស្រួចវះស្បែកជាគៀលសាច់រលួយចេញដល់ឆ្អឹងហើយត្រូវកោសជាតិពឹសអស់អស់ពីលើឆ្អឹងបន្ទាប់មកទៀតទើបមុខរបួសនោះឆាប់បានជាស្ថាពរតែកម្មរបស់លោកវាមានទ្រង់ទ្រាយប៉ុណ្ណាទៅអឺនេះប៉ុណ្ណាហាណែកម្មរបស់លោកវាតូចជាងកម្មរបស់ខ្ញុំ100ដងទៅទៀតតែវាមុតបើជាមុតជាងកម្មរបស់ខ្ញុំទៅទៀតនោះលោកសរសើរខ្ញុំពេកហើយប៉ុន្តែលោកបារម្ភខ្លាចខ្ញុំខ្លាចមែនទេវះស្បែកឈៀលសាច់ហើយកោសឆ្អឹងវាជារឿងតូចតាចតែប៉ុណ្ណោះទេកូនភេងបាទលោកសាជួយលោកគ្រូបាទមកយើងលេងជាមួយគ្នាតាមដងទៅណាលោកគ្រូប៉ែតហួរតោបាទទៀតម្កាលទៅចាប់ផ្ដើមព្យាបាលខ្ញុំទៅណោះណែខ្ញុំកំពុងតែចាំលោកណាស់លោកបុកសសរហើយដាក់កងរួចរាល់ហើយនៅលោកព្យាបាលបួរខ្ញុំមិនបាច់ដាក់កងដៃនោះទេណាលោកលោកមិនតបការវះកាត់ដល់ឆ្អឹងនេះវាឈឺខ្លាំងណាស់លោកតែខ្ញុំមិនដូចគេទេខ្ញុំមិនខ្លាចការឈឺចាប់អ្វីទាំង
ក៏ប៉ុន្តែលោកមានសាច់ឈាមដូចគេឯងដែរតើលោកគ្រូពេទ្យធ្លាប់ព្យាបាលរបួសឲ្យចេញថៃមានតបនៃកោនគរហើយមុខរបួសគេបើប្រៀបផ្ទឹមនឹងខ្ញុំតើវាយ៉ាងម៉េចដែរតើខ្ញុំធ្លាប់ព្យាបាលរបួសឲ្យលោកជីថៃដែរគេមានមុខរបួសរាប់សិបកន្លែងពេញទាំងខ្លួនអាការៈមុខរបួសធ្ងន់ធ្ងរខ្លាំងណាស់ក៏ប៉ុន្តែគ្មានពឹសទេលោកវាគ្រាន់តែលាបថ្នាំនិងពិសាទឹកថ្នាំទៅវាជាស្រេចទៅហើយទៀតមិនបាច់វះកាត់ឆ្កៀលឆ្អឹងដល់ម្លឹងដូចជាលោកចឹងនោះទេលោកលោកគ្រូពេទ្យហួរតោជីវិតរបស់ខ្ញុំត្រង់តែនឹងសឹកមិនដែលខ្លាចស្លាប់ម្ដងណាឡើយត្រង់តែការឈឺចាប់តាមមុខរបួសប៉ុណ្ណឹងខ្ញុំមិនខ្លាចទេម្យ៉ាងទៀតលោកខំមកពីនេះដើម្បីព្យាបាលរបួសឲ្យខ្ញុំចឹងខ្ញុំគួរតែត្រង់នឹងការឈឺចាប់នេះបានសូមចាប់តាមព្យាបាលខ្ញុំចុះលោកមេតបរួយរាល់អស់ហើយទៀនប្រអចាំជារាមែនអលោកពុកលោកគ្រូលោកពុកណែលោកមេតបណែអលោកគ្រូប៉ែនហូតូលោកគ្រូប៉ែនហូតូលោកគ្រូប៉ែនសុំពិសាទឹកថ្នាំបន្តិចទៅណាយ៉ាងម៉េចដែរមួយជីវិតខ្ញុំនេះជាបានអ្នកជំងឺរាប់ពាន់រាប់ម៉ឺនអ្នកមកហើយដែលប្រទះអ្នកជំងឺណារឹងពឹងដោយលោកចឹងសោះចង់ជាកពូមនុស្សមែនដោយទេវតាយ៉ាងចឹងហើយដល់ខ្ញុំឃើញចឹងទៅខ្ញុំដូចជារៀងស្លុតស្មារតីអើយសូមកោតសរសើរណាស់ណែសូមលោកគ្រូប៉ែនខ្ញុំតាមតែនឹងសឹកសង្គ្រាមយូរហើយមិនអាចប្រៀបផ្ទឹមនឹងលោកបានឡើយលោកគ្រូពេទ្យទេវតាចំជាមានវិជ្ជាពេទ្យខ្ពង់ខ្ពស់អស្ចារ្យណាស់ខ្ញុំសូមសរសើរលោកដោយចិត្តស្មោះទៅចុះអើយខ្ញុំជាវិជ្ជាតិចតួចប៉ុណ្ណោះទេមិនគួរសរសើរទេមិនគួរសរសើរមែនណាគឺលោកមេតបវិញទេដែលក្លាហានគួរឲ្យសរសើរអើយណែខ្ញុំបានស្គាល់លោកមេតបហើយបានព្យាបាលមុខរបួសឲ្យលោកអញ្ចឹងគឺជាកិត្តិយសដ៏ធំសម្បើមរបស់ខ្ញុំណាស់ហើយលោកមេតបលោកគ្រូពេទ្យដូចជាសរសើរខ្ញុំខ្លាំងពេកហើយតែខ្ញុំអាចកម្រើកបានតែខ្ញុំអាចកម្រើកបានតាមចិត្តមិនឈឺតរតែសោះហើយអស្ចារ្យមែនស័ក្តិសមជាលោកគ្រូពេទ្យទេវតាមែនលោកគ្រូពេទ្យទេវតាខ្ញុំសូមគោរពអេមិនហ៊ានអរគុណលោកខ្លាំងណាស់លោកគ្រូពេទ្យខ្ញុំយល់ថាមាសប្រាក់មិនអាចទិញលោកបានឡើយប៉ុន្តែនេះជារបស់បន្តិចបន្តួចដើម្បីសម្ដែងនូវកិត្តិយសដឹងគុណរបស់ខ្ញុំចំពោះលោកគ្រូពេទ្យខ្ញុំ
ខ្ញុំគ្មានដំណងអ្វីក្រៅពីនេះទេសូមលោកគ្រូប៉ែនមេតាទទួលយកផងទៅមានប្រាក់ទាំងអស់នេះមិនអាចទទួលទេសូមលោកសម្រាប់ថែខ្លួនឲ្យបានល្អចុះខ្ញុំលាអើយតើលោកអាចព្យាបាលបានទេខ្ញុំរកកន្លែងស្អាតកប់សសរមួយដើមលើសសរដាក់កងស្ពាន់លោកត្រូវតែលុបដៃចូលក្នុងប្រវឹកនោះហើយខ្ញុំនឹងយកខ្សែចងមកត្រាប់មកត្រូវយកភួយមកគ្របលើក្បាលរបស់លោកហេតុអីត្រូវគ្របក្បាលរបស់ខ្ញុំខ្លាចលោកមើលឃើញពីវិធីព្យាបាលខ្ញុំហើយលោកភិតភ័យខ្ញុំមើលលោកព្យាបាលរបស់ធ្វើអីខ្ញុំចង់មើលក្តារអុកតើមានអ្វីគួរឲ្យខ្លាចមិនចាំបាច់លំបាកដល់ម្លឹងទេខ្ញុំអង្គុយលេងអុកលោកគ្រាន់តែវះទៅបានហើយនៅផ្លឹកស្អីទៀតចាត់ការទៅអ្នកប្រុសថាបាត់លោកដាក់ត្រកឈីមកទទួលជាសុំលោកស្ដេចត្រាន់កុំឲ្យអត់សោះយីខាំដល់ពេលលោកអើខ្ញុំផ្លោះស្រាក់បើចាញ់គឺពីនេះស្រាក់មួយពេកជីចាំដល់ពីលោកតាហើយដាច់ត្រាញ់រួយហើយក្នុងពេល3ថ្ងៃមិនអាចកម្រើកដៃរបួសនេះទេល្អណាស់ដៃខ្ញុំនេះអាចមានចលនាដូចដើមវិញហើយលោកគ្រូពេទ្យពិតជាពេទ្យទេវតាមែនស្ដេចត្រាញ់ខ្ញុំដើរព្យាបាលមួយជីវិតមិនដែលជួបមនុស្សដូចលោកទេលោកដូចជាអតិទេពយ៉ាងចឹងគុណភិកជូនលោកគ្រូប៉ែតនេះមានសត្វ 1,000 កម្លាំងទុកជាការអរគុណខ្ញុំមិនអាចទទួលទេលោកគ្រូប៉ែតលើកនេះលោកហត់នឿយហើយអត់មានលើហត់ទេជីឆាខ្ញុំសូមនិយាយតាមត្រង់ទៅយករបស់លោកមេតបគួនខ្ញុំព្យាបាលឲ្យគាត់ជាទៅហើយប៉ុន្តែជំងឺក្អេងក្អាងរបស់គាត់ធ្ងន់ធ្ងរជាងរបស់គាត់ទៅទៀតខ្ញុំគ្មានដាំព្យាបាលនោះទេលោកគ្រូប៉ែខ្ញុំយល់ហើយ